ក ka si ាបិតានប៉ះរាម៉ាសណើដណ្ដើមខ្សែក្រវ៉ាត់ One Championship កីឡាករកាបិតានភេទចន្ទនីយាខណនីឬក៏បងប្អូនខ្មែរតៃចង់ស្គាល់ថា heal up ឬក៏ دي select នឹងត្រូវធ្វើការប្រកួតជាមួយអ្នកបដារុស្ស៊ីវ័យក្មេងមកចាស់ខ្សែក្រវ៉ាត់ One Championship Alawadee Rama Sane ដណ្ដើមខ្សែក្រវ៉ាត់កម្មវិធី One Championship នៅយប់ថ្ងៃសុក្រទី22ខែមករានៅប្រទេសសិង្ហបុរី ក <muk> ្នុងមុខនេះកាបិតាន Petendi Academy ឬក៏ Helop បានដឹកកាលពីថ្ងៃទី15ខាកាហាត់ត្រូវបានបញ្ចប់ត្រៀមភួយរឿងរ៉ាវដើម្បីហោះហើរធ្វើដំណើរយកខ្សែកង្វាត់ជើងអាចមកផ្ទះយើងវិញអរគុណគ្រូវងវកនិងអរគុណអ្នករាល់គ្នាដែលតែងតែជួយបង្ហាត់បង្រៀននិងប្រាប់អំពីតិចនិចហើយកីឡាកររូបនេះក៏បំផានឲ្យដឹងទៀតថា ញោមនឹងយកខ្សែក្បាត់ជើងអាយត្រឡប់មកជួយឲ្យតរតែបានលោកនុតតដេតដែលជាអ្នកគ្រប់គ្រងទូទៅនៅ Phittaniy Academy បានលើកឡើងថាសូមឲ្យសបិនคลายចេកាពត់ទទួលបានចុកច័យសម្ឡេចដោយសេចក្តីបំឡងត្រឡប់មកជាមួយនឹងខ្សែក្បាត់ជើងអាយពិភពលោកមកផ្ទះរបស់យើងវិញកីឡាកររាម៉ាន់សនុបានប្រាប់ World Championship ថា ថ្ងៃណាកត់ខ្ញុំចង់ខ្លាចជាកីឡាករដែលលេបីទូទាំងពិភពលោកខ្ញុំចង់ខ្លាចជាកម្ពុជាកីឡាករទាំង5លំដាប់ពិភពលោកហើយក៏ខ្ញុំចង់ឲ្យគេចងចាំបរិសម្ភារម្នាក់ដែលផ្ដួលពួកជើងឯកខ្លាំងៗនៅលើពិភពលោកហើយខ្លាចជាអតិរេកសង្វៀននឹងទទួលបានចុកចៃជំនះលើពួកគេកីឡាករកัปតានមានអាយុប្រហែល28ឆ្នាំមានប្រវត្តិបង្កួតចំនួន180 8ដង184ដងក្នុងនោះឈ្នះ143ដងចាញ់40ដងនិងស្មើ1ដងការប្រកួតចុងក្រោយនៅឆ្នាំ2019គេទទួលជ័យជំនះលើកីឡាករវ័យក្មេងសាំងម៉ានីអ៊ីសអូខាហ្វេមួយថៃហើយវ័យដែលគាត់សំខាន់គាត់ទៀតនៅសងវិនវ៉នអេស៊ីកាបិតានគេបានប្រទល់កីឡាករភេទថាណងបាន់ចាម៉េកជាអតីតសះគុណនៅក្លឹបបូខាបាន់ចាម៉េក ត្រឹមទឹកទី1ហើយប៉ុន្មានវិនាទីតែប៉ុណ្ណោះចំណែកឯប្រវត្តិពកោតរបស់កីឡាកីឡាកររាម៉ាសនុមានវ័យ27ឆ្នាំជាម្ចាស់សឯកវាត់ World Championship Kickboxing Bottom Weight មានកំណត់ត្រាប្រកួតចំនួន61ដងក្នុងនោះគេឈ្នះ56ដងចាញ់5ដងនិងមិនដាច់ស្មើ ការប្រកួតចុងក្រោយនៅឆ្នាំ2019គេបានឈ្នះកីឡាករ Zhang Jinglong បានក្លាយជាម្ចាស់ខ្សែក្រវាត់ Ba Thomway Kickboxing Championship ហើយកីឡាករ Roman Zanou ក៏ធ្លាប់ឈ្នះពន្តူកីឡាករ Phit Morakot Phit Indy Academy បានពន្តူហើយគេក៏ធ្លាប់ឈ្នះកីឡាករ Andrew Miller តែអ្វីដែលបរាជ័យគេក៏ធ្លាប់ចាញ់កីឡាករ Kong Saksip Bonny និងកីឡាករ Si <laughs> Maphit Faitak